ទៅនៅមិនឆ្ងាយពីព័ត៌មានតកតងនឹងខាងខេត្តស្ទឹងត្រែងប៉ុន្តែក្លេចទៅមើលដំណើរការនៃការអភិវឌ្ឍច្រាំងទន្លេវិញគឺខឿនបាទច្រាំងទន្លេតាមមាត់ទន្លេសេកុងនៅក្នុងខេត្តស្ទឹងត្រែងគឺក្រុមបច្ចេកទេសស្ថាបនាបានជាង